I wanna hear about everything. បាទថ្ងៃនេះថ្ងៃទី20ខែ5ឆ្នាំ2025វីដេអូនេះថត បាទអឺឥឡូវយើងមកមើលក្របតរ៉េនដែលបានបដោះថ្ងៃមុនខ្ញុំបានយកចូលទៅខាងក្នុងមុងរយៈពេលបដោះក្របតរ៉េនថ្ងៃមុនយើង ឃើញលទ្ធផលបានលូតលាស់មកល្អថ្ងៃមុនវាចាប់ផ្ដើមចាក់ឫសឥឡូវឃើញមានបលែងសបកគ្រាប់ហើយហើយត្រួយក៏លូតលាស់ល្អដែរសុខភាពកូនតរ៉េនល្អអានេះប្រភេទបដោះគ្រាប់។